បាទជាសួរបាទថ្ងៃនេះគឺខ្ញុំមានខារបាមកកំពង់បាទហើយថ្ងៃនេះគឺមកថតចែកម្លែកបងប្អូនបាទតកតងទៅនឹងរបៀបនៅក្នុងការមើលខារបាយ៉ាងម៉េចបាទដើម្បីឲ្យត្រូវរង្វាន់បាទមកកំពង់បាទឬក៏រង្វាន់ផ្សេងផ្សេងទៀតចឹងណាបាទអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំនឹងមកចែកម្លែកបងប្អូនទាំងអស់គ្នាបាទហើយដោយសារតែឱកាសល្អថ្ងៃនេះក៏មានខារបាមកកំពង់ផងដែរបាទសម្រាប់បាទធ្វើការបង្ហាញទៅកាន់បងប្អូនបាទអញ្ចឹងតិចទៀតបងប្អូននឹងបានដឹងអំពីរបៀបនៅក្នុងការមើលបាទកំពង់ខារបាយ៉ាងម៉េចបាទឲ្យវាត្រូវមកកំពង់ឬក៏ត្រូវជាមួយនឹងបាទរង្វាន់ផ្សេងៗទៀតដែលបានក្រុមហ៊ុនបានដាក់នៅក្នុងនេះណាបាទអញ្ចឹងបងប្អូនកុំភ្លេចធ្វើការបាទចាំតាមដានទាំងអស់គ្នាជាមួយខ្ញុំបាទតិចទៀតខ្ញុំនឹងត្រឡប់កាមេរ៉ាទៅក្រោយហើយខ្ញុំនឹងធ្វើការបង្ហាញបាទអំពីកន្លឹះដែលយើងត្រូវមើលថាមើលមិនត្រូវឬក៏មើលមិនមិនត្រូវអីចឹងទៅបាទអូខេអញ្ចឹងតិចទៀតបងប្អូននឹងទទួលបានចំណេះដឹងមួយហ្នឹងហើយយើងចាំអត់មើលទាំងអស់គ្នានៅចុងវីដេអូខ្ញុំនឹងធ្វើការគោះបាទកវលកំពង់នេះឲ្យបងប្អូនមើលផ្ទាល់តែម្ដងចាំមើលថាតើត្រូវឬក៏ខុសអញ្ចឹងណាបាទអញ្ចឹងខ្ញុំឃើញគេធ្វើវីដេអូបែបហ្នឹងដូចជាច្រើនអ្នកច្រើននៃដែរហើយបាទប៉ុន្តែអ្នកខ្លះទៅក៏មានប្រសិទ្ធភាពហើយអ្នកខ្លះទៀតទៅក៏មិនមានប្រសិទ្ធភាពដែរបាទប៉ុន្តែសម្រាប់បងប្អូនបាទដែលបានមើលនៅវីដេអូរបស់ខ្ញុំមួយនេះបងប្អូននឹងទទួលបាននៅអ្វីដែលបងប្អូនចង់បានបាទអញ្ចឹងនៅចុងវីដេអូខ្ញុំនឹងធ្វើការគោះឲ្យបងប្អូនមើលតែម្ដងបាទអញ្ចឹងខ្ញុំប្រាប់ត្រួសៗសិនបាទមុននឹងបងប្អូនអាចទទួលបានរង្វាន់ទៅតាមចិត្តដែលបងចង់បងប្អូនចង់បានទី1បងប្អូនត្រូវជិះម៉ូតូឬក៏ដើរទៅកាន់តូបចាប់ហួយដែលលក់នៅចិត្តតែបងប្អូននឹងមកបាទបន្ទាប់មកបងប្អូនធ្វើការទិញជាមួយនឹងខារបាមកកំពង់ដែលគាត់ជាទឹកលុយហ្នឹងស្មើនឹង 2,500 ខ្មែររបស់យើងណាបាទហើយបើសិនកន្លែងគេមាន scan QR code បងប្អូនក៏អាចធ្វើការ scan ជា QR code ចំនួន25សេនទៅបាទហ្នឹងហើយ25សេនទៅគឺបងប្អូននឹងអាចទិញជាមួយនឹងខារបាមកកំពង់នេះបានហើយបាទអញ្ចឹងតម្លៃវារៀងគួរសមដែរបើគិតទៅវាថ្លៃជាងត្រូវឬក៏អង្គរ1គីឡូទៀតណាបាទនេះថ្លៃជាងស្រូវ1គីឡូបាទអង្គរវាថ្លៃជាងខារបាវនេះហើយបាទតែបច្ចុប្បន្នជូនផងដែរសម្រាប់ក្មេងអាយុក្រោម18ឆ្នាំគួរតែកុំហូបណាបាទចេះសារតែវាមានជាតិស្អីស្អីច្រើននៅក្នុងនេះអញ្ចឹងវាអាចនឹងធម្មតារបស់អីក៏ដោយវាមានផលប៉ះពាល់ក៏ដូចជាគុណប្រយោជន៍របស់វាបាទតែយល់ល្អសម្រាប់ក្មេងបាទគឺមិនគួរញ៉ាំទេព្រោះតែវាមិនសូវយល់ល្អប្រហែលទេបាទអូខេអញ្ចឹងខ្ញុំប្រាប់អំពីរង្វាន់នៅក្នុងនេះតិចអញ្ចឹងខ្ញុំនឹងត្រឡប់កាមេរ៉ាទៅក្រោយបាទបន្តមកខ្ញុំថតណាខ្ញុំនឹងថតឲ្យបងប្អូនមើលណាឥឡូវមុននឹងយើងមើលជាមួយនឹងបាទកន្លឹះដែលយើងត្រូវមើលបាទខ្ញុំមកប្រាប់រង្វាន់ខារបាវសិនបាទតកតងជាមួយនឹងរង្វាន់ខារបាវគឺវាមានរង្វាន់ច្រើនបាទមានដូចជាចែកម៉ូតូ Honda Dream 200គ្រឿងចែកទូរស័ព្ទ iPhone 200គ្រឿងបាទក៏ដូចជាលុយរង្វាន់ធំហ្នឹងគឺ125លានរៀលហ្នឹងចំនួន200រង្វាន់ដូចគ្នាណាបាទហើយមានរង្វាន់មួយកំប៉ុងមួយកំប៉ុងហ្នឹងគឺថាច្រើនទៀតបាទអូខេអញ្ចឹងរង្វាន់កប់ស្រីមែនតើបាទអញ្ចឹងបើសិនជាយើងគោះមកត្រូវអីបាទដឹងថាគ្រប់ទឹកហើយបាទយើងត្រូវរង្វាន់មួយណាក៏បានដែរបាទសំខាន់ឲ្យតែរង្វាន់បាទអូខេតើតោងជាមួយនឹងខារបាវដែលមានរង្វាន់អញ្ចឹងបងប្អូនអាចមើលបានគេមានចំណុចនៅក្នុងការមើលរបស់គេណាបាទ
អញ្ចឹងទី1ណាទី1គឺខ្ញុំប្រាប់បងប្អូនបន្តិចទី1បងប្អូនមើលសញ្ញារូបក្បាលក្របីឬក៏ក្បាលគោនេះបាទធ្វើម៉េចឲ្យវាដាននៅលើកវលបាទដាននៅលើកវលដាននៅលើកវលនេះបាទអញ្ចឹងឲ្យវាមាននៅលើកវលជាប់អញ្ចឹងដូចអានេះមកបាទនេះឃើញទេបាទគឺវាឋិតនៅលើកវលហ្នឹងតែម្ដងបាទហើយទី2បាទទី2បងប្អូនមើលអាឆ្នោតនេះបាទនេះអាឆ្នោតពណ៌សទូចអូសវែងនេះបាទធ្វើម៉េចឲ្យចំនេះចំបកូលកដាលនៃកវលកំប៉ុងហ្នឹងបាទទី2ណាបាទហើយសម្រាប់ទី3បាទទី3បងប្អូនបាទត្រូវមើលកន្លែងមួយទៀតបាទគឺមើលចំហៀងនៃ QR code នេះបាទនេះធ្វើម៉េចឲ្យចំជាមួយកដាលកវលនឹងដូចគ្នាបាទអញ្ចឹងមានប៉ុណ្្នឹងទេសម្រាប់ការមើលបាទហើយសម្រាប់គូតវាយើងមិនអាចមើលទេហើយនៅពីលើចំចេះគឺយើងអាចមើលបានដោយអានេះចឹងបាទបើវាចំកដាលចេះរឹតតែអាកាសល្អមែនតើតែម្ដងបាទអញ្ចឹងអានេះវានៅរៀងចំណិតបន្តិចអញ្ចឹងបងប្អូនចាំអត់មើលជាមួយខ្ញុំថាតើត្រូវឬក៏អត់បាទអញ្ចឹងនៅចុងវីដេអូខ្ញុំនឹងថតបាទឲ្យបងប្អូនមើលតែម្ដងបាទចាំមើលបាទអញ្ចឹងបច្ចៈសាថ្មីណាបាទទី1បងប្អូនត្រូវមើលអាក្បាលគោពណ៌ក្រហមនេះឲ្យចំជាមួយនឹងកវលបាទចំជាមួយនឹងកវលដែលយើងគោះចេញមកហ្នឹងបាទបាទបានចំកាន់តែកដាលចេះរត់តែល្អណាឬក៏ចង្ហៀងខាងនេះក៏បានដែរឲ្យតែបានចំចេះបាទអូខេទី2ហ្នឹងបាទគឺអាឆ្នោតពណ៌សនេះបាទឆ្នោតពណ៌សនេះបងប្អូនមើលបាទឆ្នោតពណ៌សហ្នឹងបាទមើលចំមកបកូលហ្នឹងមកបាទហើយទី3ហ្នឹងគឺចង្ហៀងនៃ QR code ខាងឆ្វេងណាបាទយើងអូសមកនេះអូសចឹងមកឃើញវាចំបកូលកដាលទេបាទអញ្ចឹងឱកាសនៃការត្រូវគឺមានបាទអញ្ចឹងយើងផ្សងសំណាងទាំងអស់គ្នាបាទអញ្ចឹងឥឡូវខ្ញុំនឹងធ្វើការគោះឲ្យបងប្អូនមើលតាមម្ដងបាទអញ្ចឹងមុននឹងគោះខ្ញុំរកកន្លែងដែលអាចគោះបានតិចសិនព្រោះថាកន្លែងនេះវារៀងពិបាកគោះបាទឥឡូវខ្ញុំរកកន្លែងគោះបានហើយបងប្អូនណាអញ្ចឹងយើងចាំអត់មើលទាំងអស់គ្នាបាទចាំមើលថាតើត្រូវឬក៏ខុសបាទអញ្ចឹងមើលឲ្យជាក់ហើយចាំញាក់ចោលណាបងប្អូនបាទបាទឬក៏នេះអញ្ចឹងចំណុចទី4នេះបងប្អូនមកឆ្នោតខ្មៅនេះបាទចំបកូកដាលដូចគ្នាណាបាទអញ្ចឹងគឺឱកាសនៃការត្រូវហ្នឹងគឺដឹងតែមានហើយបាទហើយបើសិនជាខុសក៏យើងមិនដឹងដែរដោយសារយើងអត់បានចង់រឹងដេកមើលនៅក្នុងហ្នឹងបាទប៉ុន្តែនេះជាអ្វីដែលខ្ញុំធ្លាប់ជួបប្រទះបាទអូខេអញ្ចឹងអ្នកនរគ្នាទទួលបានហើយតោះឥឡូវទិញការបោម្នាក់មកកំប៉ុងហើយមកគោះជាមួយខ្ញុំទាំងអស់គ្នាណាហើយមើលអញ្ចឹងមកបើកន្លែងណាគេអ្នកលក់គេមិនអោយមើលយើងសុំគេមើលបន្តិចទៅបាទពួកអ្នកលក់ខ្លះគេអត់ជឿទេបាទអូខេតោះឥឡូវខ្ញុំធ្វើការគោះតែម្ដងបាទយោយតិចកពប់អស់ខានផឹងមកបាទឥឡូវគោះហើយលឺសូភីហើយឃើញទេបាទអញ្ចឹងយើងមកអត់មើលបន្តិចមកអត់មើលបន្តិចពវលមកនេះឃើញទេបាទបងប្អូនមើលឃើញអត់បាទតិចទៀតឃើញហើយបាទតិចទៀតឃើញហើយបាទឥឡូវខ្ញុំគោះណាបាទគោះទៀតដើម្បីកាន់តែច្បាស់ហើយវីដេអូនេះអត់មានកាត់តកាត់អីទេបាទគឺថតស្ដែងឲ្យបងប្អូនមើលតែម្ដងបាទអូខេឥឡូវយើងគោះបានហើយបាទយើងចាំអត់មើលអស់គ្នាហើយខ្ញុំក៏អត់មានតន្តណាដែរបាទឥឡូវយើងមើលអស់គ្នាណាបាទតើត្រូវឬក៏ឥឡូវសកាត់វាបន្តិចសិនបាទកាត់វាឲ្យនេះតិចបាទឥឡូវយើងមើលបាទឃើញទេនេះបងប្អូនបាទ
គឺត្រូវមកកំពុងមែនបាទអញ្ចឹងមិនចេះតែថាទេបាទគឺមុននឹងនិយាយមុននឹងថាគឺយើងមានបទពិសោធន៍នៅក្នុងខ្លួនណាណាបាទអញ្ចឹងមិនចេះតែថាតពីតពីឲ្យបងប្អូនចេះសាកមើលទេបាទអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងទេបងប្អូនហើយសង្ឃឹមថាបងប្អូនសងសំណាងទាំងអស់គ្នាជាមួយខ្ញុំបាទហើយធ្វើតាមខ្ញុំទៅបាទបើសិនជាខុសអីវា100ខុស1អីទេបាទហើយបើសិនជាត្រូវវាអាចចាប់ពីមួយកំប៉ុងអញ្ចឹងឡើងទៅបាទប៉ុន្តែរង្វាន់ដែលយើងចង់បានហ្នឹងនេះបាទគឺរង្វាន់ទាំងអស់នេះឯងបាទអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងទេបាទអរគុណច្រើនមែនទែនសម្រាប់ការតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាគិតថាវីដេអូនេះល្អបាទកុំភ្លេចជួយចុច Like Subscribe ក៏ដូចជា Share វីដេអូនេះចែករំលែកទៅកាន់បងប្អូនយើងដែលនិយមចូលចិត្តភាសាខារបាវផងបាទអរគុណ